ស្វាគមន៍មកកាន់ដំណឹងអន្តរជាតិ Update Today កាលពីចុងសប្តាហ៍កន្លងទៅកងកម្លាំងអ៊ុយក្រែនបានធ្វើសម្ពយុទ្ធយ៉ាងស្វាហាប់ដែលស្រដៀងទៅនឹងរូបភាពពិតៗដែរនៅក្នុងតំបន់ព្រំដែនដែលជាប់ប្រទេស Belarus ហើយនៅពេលដែលទាំងទាំងគ្នានេះលោក Zelensky បានអះអាងថាតេហេតរ៉ាស៊ីមិនតិចជាង1100នាក់ឡើយបានស្លាប់នៅក្នុងទីក្រុងបាមូតនិងស្របពេលមិនដល់មួយសប្តាហ៍ផងនោះ តាមការរៀបការពិសារពតដែលមានរយទៅបានឲ្យដឹងថានៅគណៈពេលនេះកងកម្លាំងអ៊ុយក្រែននៅតែបន្តធ្វើសមយុទ្ធនៅតាមព្រំដែនជាប់ប្រទេសប៊លារុយដោយពួកគេព្យាយាមຝឹកហាត់អំពីវិធីសាស្ត្រវាយលុកទៅមុខនៅក្នុងស្ថានភាពស្រដៀងទៅនឹងសមរភូមិពិតប្រាកដលោក Voliyevitskiy ដែលជាប្រធានកងកម្លាំងជំនួយបានមានប្រសាសន៍ថាអំឡុងពេលសមយុទ្ធនោះគឺមានការបំផ្ទុះគ្រាប់បែកការបាញ់កំភ្លើងការរងរបួសរយៈអាវដោយជាការបង្ហូរឈាមនឹងមានផ្សែងផ្សេងទៀត ត្រូវបានធ្វើឲ្យមើទៅដូចជាឆាក់ប្រយុទ្ធពិតពិតអយ៉ាងដែរដោយឡែកបើងាកទៅមើសមរភូមិជុំមុខវិញលោកប្រធានាធិបតី Zelensky បានមានប្រសាសន៍ថាមិនដอนមួយសពាដាផងបើរាប់ចាប់ពីថ្ងៃទី6ខែមីនាមកពួកយើងបានសម្លាប់ទីហ៊ានសត្រូវជាង1100នាក់នៅក្នុងដំណន់បាក់មុខតែមួយគត់ហើយរុស្ស៊ីក៏ពិតជាខាត់បងធំណាស់នៅក្បែរទីក្រុងបាប៊ូននេះ បន្ទាយពេលនេះលោក Zelensky ក៏បានសង្កត់ធ្ងន់ដែរថាទីហានជាង1500អ្នកទៀតបានរងរបួសនិងមិនទាន់អាចប្រយុទ្ធតតទៅមុខទៀតបានទេហើយអាវុធយុទ្ធភណ្ឌផ្សេងទៀតរបស់រុស្ស៊ីក៏ត្រូវបានកំទេចចោលផងដែរសូមបញ្ជាក់ថាក៏ឡូម៉ូនីសកងកម្លាំងអ៊ុយក្រែនក៏បានຝឹកហ្វឺននៅដំបន់ Zaporizhia នៅលើការប្រើប្រាស់អាវុធពីសហរដ្ឋអាមេរិកផងដែរគណៈមហាអំណាចលេខ1លើលោកនេះបានជួយគ្រប់គ្រងវិស័យយោធាអ៊ុយក្រែនពេញមួយទំហឹងរហូតដល់ទំហំទឹកប្រាក់ ជាង29.8ពាន់លានដុល្លារហើយចាប់តាំងពីសង្គ្រាមផ្ទុះឡើងដំបូងមករហូតមកដល់លងពេលនេះបន្ទាប់ពីទីក្រុងមួយនៅក្នុងតំបន់ដូណេកដែលគ្រប់គ្រងដោយរុស្ស៊ីបានរងការវាយប្រហារដោយមីស៊ីលកងកម្លាំងរុស្ស៊ីបានធ្វើកាស្ប័យបន្តទៅកាន់អ៊ុយក្រែនប៉ុន្តែគណៈពេលនេះដែរប្រធានាធិបតីហ្វេដៃសាលែនស្គីបានចោទវិញថាការវាយប្រហារទីក្រុងគឺសិនដែលបានសម្លាប់មនុស្ស3នាក់កាលពីថ្ងៃសៅរ៍គឺជាអង្គើភេរវកម្ម ត e ាមការដកស្រង់ដោយសារព័ត៌មាន Reuters លោក Alexey ដែលជាជាវាយក្រុងដែលគាំទ្រដោយរុស្ស៊ីនៅក្នុងដំបន់ណេណេកបានមានប្រកាសថាទីក្រុងនេះត្រូវបានវាយប្រហារដោយរកាតចំនួន4លើកដោយវាបានបះពាល់ដំបន់ទីប្រជុំជននិងខូចខាតប្រព័ន្ធអាកាសិនីផងដែរជុំវិញរឿងនេះលោកបានស្ដីបន្ទោសចមចំទៅកាន់กองកម្លាំងអ៊ុយក្រែនប៉ុន្តែខាងភាគីអ៊ុយក្រែនមិនបានឆ្លើយតបអ្វីនោះទេ។ លោកស្រី Boyko អាយុ66ឆ្នាំដែលជាអ្នករងរបួសនឹងជាប្រជាជននៅក្នុងទីក្រុងខាំងលឺបានប្រាប់រយទៅថាអាកាសនិងលោកស្រីស្នាក់នៅគឺរោងកាវិរហាហើយក៏ឡងមកក្របប្រកាសតែងតែហោះរំលងទីក្រុងមិនដែលបានបាញ់ត្រូវបែបនេះទេដោយឡែកនៅពេលដំណើរគ្នានេះលោក Volodymyr Zelensky ប្រធាននាយកបដិអ៊ុក្រែនបានជួយដឹកนําថាមនុស្សយ៉ាងហោចណាស់3នាក់ទៀតហើយបានស្លាប់ដោយសារតែកាវិរហាពីទីហេនរុស៊ីនៅក្នុងទីក្រុង Kherson ហើយហេតុការណ៍នេះត្រូវបានលោកហៅថាគឺជា verb ព ਿਰ កម្មដកខូខើបំផុតគណៈដែលពរ៉ាស៊ីវលទាំង3អ្នកខាងលើត្រូវបានរៀបកាថាស្លាប់នោះនៅពេលដែលពួកគេធ្វើដំណើរទៅផ្សារទិញគ្រឿងធ្វើមកហូបលោកសាលែនស្គីបានវិចារណាថាក្របមីស៊ីលក្របកំភ្លើងធំនិងដ្រូនត្រូវបានប្រព្រឹត្តដោយប្រទេសទុច្ចរិតដោយមានបំណងតែមួយគត់គឺសម្លាប់ជីវិតនិងកំទេចគ្រប់យ៉ាងដែលមនុស្សជាតិមានការបំផ្លិចបំផ្លាញកំទេចកំទីនិងការខូចខាតនៅលើផ្ទៃដីដោយសារតែក្របទាំងនេះគឺជាស្នាដៃរបស់រុស្ស៊ីតែមួយគត់ រំលឹកថានៅពេលនេះដែរកូដដែលសំខាន់បំផុតរបស់រុស្ស៊ីគឺដណ្ដាមយកទីក្រុងបាក់មូតឲ្យបានដោយរុស្ស៊ីបានលើកឡើងថានៅពេលដែលរុស្ស៊ីយកបាក់មូតបានមែននោះខ្លួននឹងអាចទម្លុះប្រព័ន្ធការពាររបស់អ៊ុយក្រែនឲ្យកាន់តែងាយស្រួលហើយចុងក្រោយនឹងជួយឲ្យខ្លួនក្រសោកយកដំបន់ដិនបាក់ដោយជោគជ័យតែម្ដង រងកម្លាំងសន្តិសុខអាមេរិកកາງបានធ្វើការរៀបរៀងពលរដ្ឋចំណាក់ស្រុករອບរយអ្នកដែលភៀសច្រាតជាជនជាតិវេណេស៊ុយអេឡាដែលពួកគេបានព្យាយាមសម្រុកចូលពីប្រទេសមិចស៊ិកមិនខ្វល់អំពីសម្ណាញនិងរបបដែកដើម្បីទីមទីសិទ្ធច្រកកោននៅអាមេរិកខាង តាមរបាយការណ៍២00តើបានដឹកបន្ថែមថាដោយសារតែព្ររតចំណាក់ស្រុកមួយចំនួនទ្រាំទ្រលែងបានចំពោះបញ្ហាក្នុងការបំពេញឯកសារសុំសិទ្ធជោគកោនៅអាមេរិកខាងនោះតាមរយៈកម្មវិធីទូរសាពួកគេបានប្រមូលផ្ដុំគ្នានៅព្រំដែននៅក្នុងទីក្រុងមួយដែលមានឈ្មោះថា Claude de Jurass នៅក្នុងប្រទេសមិចស៊ិកដើម្បីសម្្រុកចោទទឹកដីអាមេរិកយ៉ាងណាក៏ដោយក្រមពរតចំណាក់ស្រុកទាំងនោះមិនអាចឆ្លងកាត់ កំពុងសន្តិសុខរបារអเมริกาបានដល់ឡើយស្របពេលដែលពួកគេមានកូនតូចតូចមកជាមួយផងនោះ ជុំវិញរឿងរ៉ាវនៅព្រំដែនដកដៅកកុកនេះភ្នាក់ងារការពីព្រំដែនអាមេរិកកាំងនិងមន្ត្រីតុលាបុន្តុកលើប៉រ៉ាត់ចំណាក់ស្រុករបស់មីសិចមិនបានឆ្លើយតបប្រាប់សារព័ត៌មានឡើយយ៉ាងណាក៏ដោយបន្ទាប់ពីក្រុមចំណាក់ស្រុកទាំងនោះរុញច្រានគ្នាជាមួយនឹងកងកម្លាំងសន្តិសុខมันយូប្រហែលពួកគេក៏ព្រមថមថយទៅវិញប៉ុន្តែខ្លះទៀតក៏នៅតែព្យាយាមចុះតាមច្រាំងទន្លេដើម្បីពនប៉ងឆ្លងទៅអាមេរិកដដែលបើតាមការបញ្ជាក់២00ទៅប៉រ៉ាត់ចំណាក់ស្រុករាប់រយអ្នកបានសម្រេចចិត្តធ្វើបែបនេះដោយសារតែពួកគេ ខាងសម្បត្តិចំពោះតែការចော့ឈ្មោះតាមទូរស័ព្ទដៃតាមរយៈគណៈកម្មាធិការ CBP1 របស់រដ្ឋបាលលោកជូបៃដិនក្រុមអ្នកជំនាក់ស្រុកបានលើកឡើងថាគណៈកម្មាធិការនេះជួបបញ្ហាជាប់គាំងជាញឹកញាប់និងមានអ្នកប្រព្រឹត្តចរន្តខ្លាំងធ្វើឲ្យពួកគេជាប់នៅព្រំដែនធ្វើអ្វីមិនកើតជុំវិញរឿងនេះដែរក្រសួងសន្តិសុខបានឆ្លើយតបថាការអាប់ដេតថ្មីៗនេះនឹងជួយឲ្យដំណើរការចော့ឈ្មោះព្រំដែនជំនាក់ស្រុកធ្វើឡើងលឿនជាងមុនផងដែរសូមអរគុណសម្រាប់ការតាមដានដំណឹងអន្តរជាតិ Update Today